like subscribe ព្រមទាំង comment អ្នកនរគ្នានឹងទទួលបានការ sound out នៅប៉ុន្មានវីដេអូក្រោយសូមអរគុណ What is up នរគ្នាសូមស្វាគមន៍មកកាន់ channel យូស្រីមួយពីរបីយើងត្រឡប់មកវិញជាមួយវីដេអូ survival episode episode ណាណាចឹងខ្ញុំភ្លេចដែរ episode 4ហ្នឹងខ្ញុំគិតថាដូច episode 3អូខេឥឡូវកុំនិយាយច្រើនអេផ isode បានជួយប្រាប់ខ្ញុំផងព្រោះថាខ្ញុំខានមើល YouTube ដែរអូខេប្រហែលថ្ងៃនេះខ្ញុំលក់វក់លេង GTA 5សុំទោសផងព្រោះថាវក់លេងពេកតាមប្របាន PC មកវក់រហូតហ្នឹងតែទើសតែមួយគាត់អត់មានលុយទិញអត់មានលុយទិញកាមេរ៉ាសាំចិត្តហ៎ហើយ microphone អូបើមានវិញហ៎បើនិយាយនេះថតកើកាន់ PC ណាណៃហ្មងអូខេឥឡូវកុំនិយាយច្រើនយើងទៅដល់អស់គ្នាចឹងឥឡូវគឺយើងអាចភ្ជាប់ Minecraft 1.2.20.1 ទៅនឹង Java Edition ណាច្រឡំយើងអាចភ្ជាប់ Java Edition ណាមកកាន់ 1.2.20 បានហើយអញ្ចឹងឥឡូវគឺខ្ញុំបានដាក់ខ្ញុំលេង Minecraft PE 1.2.20គឺអានេះ map Java Edition មកខ្ញុំអញ្ចឹងអ្នកនរគ្នាឃើញហើយអានឹង map Java Edition ឥឡូវខ្ញុំដាក់ shader តិចតួចព្រោះថាវាល្ងិតពេកអូខេអ្នកនរគ្នាឃើញអញ្ចឹងគឺយើងដាក់ shader ស្អាតចាយមើលអ្នកនេះមើលតកឆ្លាចង់មើលអូត្រីត្រីមកភ្លុកចប់ត្រីអីច្រើនណាស់អូត្រីច្រើនមែនត្រីច្រើនមែនត្រីច្រើនមែនអេត្រីច្រើនមែនអេតើណាម៉ាច្រើនណាស់លោកអីបងខ្ញុំអូខេអញ្ចឹងថ្ងៃនេះគឺយើងមកតាមរករ៉ែទៀតគឺយើងច្រឡំតាមរររ៉ែគឺយើងទៅរកណែគឺយើងទៅរកឥឡូវខ្ញុំរករបស់សិនព្រោះថាតើនេះឥឡូវខ្ញុំសាកមើលឃើញ Minecraft PC ពេលខ្ញុំលេង Minecraft PC យើងអាចយ៉ាសัตว์យកនេះយកទៅដុសត្រីបានឥឡូវខ្ញុំសាកទៅដុសមើលគេលោបានប៊ូបអូបូយជប់កុំរត់អឺយើងចាប់អត់បានផងខំទៅចាប់អត់ប្រយោជន៍របស់លោកយកចឹងនេះអ្នកនេះឃើញហើយគឺខ្ញុំដាក់ shader ស្អាតមែនតែនតែម្ដងគឺវាមើលទៅឃើញស្អាតជាងមុនដូចអ្នកនេះបានឃើញចឹងអញ្ចឹងបើចង់ download shader នេះ link នៅក្នុង description download ទៅអញ្ចឹងបើចង់ download ណា link នៅក្នុង description ultra shader អូខេឥឡូវយើងទៅចូលបេសកកម្មរបស់យើងថ្ងៃនេះបេសកកម្មរបស់យើងគឺខ្ញុំចង់ធ្វើផ្ទះហើយចូលផ្ទះគឺយើងធ្វើកន្លែងនេះមួយទៀតអាកន្លែងនេះខ្ញុំដាក់មកចេះមកឥឡូវខ្ញុំគូប្លង់ឲ្យហើយសិនព្រោះថានឹងរៀបបបាក់ធ្វើបន្តិចហ្នឹងឥឡូវដាក់គូប្លង់អញ្ចឹងទៅអូខេបងឥឡូវគឺខ្ញុំគិតថាអញ្ចឹងអាកន្លែងនេះគឺយើងដាក់ពីរមកកន្លែងនេះយើងធ្វើតមកចេះយើងធ្វើវាមកល្មមមកអូខេឥឡូវគុំនិយាយច្រើនយីទៅកាប់ឈើដល់នេះជាដំបូងយើងត្រូវកាប់ឈើសិនឥឡូវខ្ញុំទៅកាប់ឈើសិនឈើនេះហ្មងទៅព្រោះថាឈើអុកវូដវាផ្ទះខ្ញុំមានច្រើនពេកហ៎ជិះកាប់អីទៅ What the heck ដែកម៉េះអូយ Ultra អ្នកនេះនេះ Ultra SPS ខ្ញុំហ្មងម៉ែឡាញ់ SPS 14ងក់កោម៉េះអូយលែកកលោកឥឡូវខ្ញុំរកស្អីគេរកស្អីយករសេតរលីបរលីបធ្វើខ្ញុំនេះបាត់ហើយអឺណែខ្ញុំដាក់វាទុកឡាម៉ាបានហើយព្រោះថាឡាម៉ាខ្ញុំចង់បានទុកវាដាក់លីទៅទុកសំណុកកាន់វាកាន់អីបើយើងដើរទៅណាឆ្ងាយអញ្ចឹងយើងដាក់ឆេះទៅជាមួយទៅលយមកដាក់ឡាម៉ាអញ្ចឹងអូខេឥឡូវគឺខ្ញុំធ្វើការឈើទៅប៉ុណ្្នឹងទេ24មក Damn it son of the bitch តោះឥឡូវយើងទៅអឺជ្រុកជាមានសុខជ្រូកសុខសบายទេអឺសុខកុំកាន់ដោអញខ្លាចហួយអឺអញ្ចឹងញ៉ាំកាប់ជ្រូកឯងឯហ្នឹងឯងព្រោះតែខ្ញុំមានរបស់ស៊ីយោហើយអូស្មោះដល់កាប់អញស៊ីអើយកុំខ្លាចខ្ញុំកាប់ប៉ែអេស៊ីអញ្ចឹងអ្នកនេះឃើញអញ្ចឹងគឺវាមានរបស់ច្រើនមែនតើម្ដងអូខេឥឡូវខ្ញុំទៅមើលសាច់ខ្ញុំសិនចានៅ What the heck អត់តនេះទៀតអឺលោកកោម៉ែអូខេមើលសាច់មកចានហើយសិនអូនេះ mushroom stew ណាបងនេះ
giờ bình đẳng các bạn đây chẳng đồ dư craft về tới chúng bạn về nó lớn đi sân một thang camera đi khót nhằm xuống bớt thành những đi khót bạn màn màu ngay chẳng ngay đi cứ complex sao complex comment của thang ngay đi tiết tế cứ nhầm thường ca sao out ngay nơi bằng màn ngay cao vậy chẳng complex phóng ok chẳng complex nhé complex ok là nhầm lại thì đi muối đi muối chăng ấy nó hình chăng nhắc thêm vào các cái áp đăng này thì nhóm chơi kia này nhóm bơ sẵn chốt khó bao nhiêu what the fuck nè này thưa nháy cứ dương thưa mang phân nắng ok à lại cứ nhóm bao cái lại nhìn tiếp nó chụp lươn mà lấy à lời nhóm để sẵn cà pía thịt xìa bối để để cảm tạng ở kia lôi mà chẳng nhóm kịch đạm web cam ở tục record thở chứ môi nâng yêu screen record cứ nhóm chất bán đạm web cam xâm rạp đạm web cam là lửa đi máu xuống chẳng nhóm nhạc được cơ nhé ok đôi chương đôi bình năng ấy là chữ tạm nhìn một chiếc tới đi giải ngơ bên gì vậy what the fuck chẳng có play comment mà phong hashtag mười bị bảy cũng play comment mà phong hashtag mười bị bảy comment mà hashtag mười bị bảy bro shout out đặt bàn đăng tờ bàn hay dương khơi nhớ ấy cọp sợi làm đâu wait what the fuck how do I fucking forgot about it that shit though à lời gấp damn it chẳng cái loại này cứ nhóm đạn đi môi máu what the fuck đạn đi môi máu nhóm kết thang nhóm trong khơi bà sát mũi bà sát dương tục bắn sẵn mệt đấy à nó ngay bà sát là sát bằng phật nước lông lụ temple the most beautiful temple in the world mà bro đã đi bam bam no shit you go bro ok à là từ nhóm đã à đi từ đi đã máu ok cái này này cứ nhóm tục đặt call bật sốn you go bro maybe not that shit though. Again. What the fuck? Damn it, you suck up piece of shit. What the fuck? Help. Damn it, you fucker. You sucking piece of shit. I have no idea, my dude. I have no fucking idea. Chẳng thể gì. Nè. Nè. Mẹ ta tên đi bán đấy what the fuck ơi tật cái tật hô mẹ tật sao mỏ tật hô chẳng bé sucker
វាហូរឲ្យវាហូរចូលក្នុងនេះមកវាហូរវាចូលហូរចូលក្នុងនេះមកទៅហូរនឹងនឹងខុសចៃទេទៀតហើយ What the fuck អឺនឹងនឹងហើយមកប្រូដានឹងហើយមកប្រូដានឹងហើយThat's it the way, my brother. That's it the way. The fucking way, my brother. That is the fucking way. See? That's the way. Nang ai the way. May not. May not. What the fuck? Stop!អឺឥឡូវខ្ញុំវាច់ធ្វើដាក់កន្លែងទឹកអីចឹង Suck her you fucking piece of shit You happy now huh តោះឥឡូវខ្ញុំកាត់វីដេអូសិនណាអូខេអ្នកនាងមើលទៅគឺខ្ញុំធ្វើបានប៉ុណ្ណេះដែរហើយដូចតំណងម្យ៉ាងដែរឥឡូវខ្ញុំចូលក្នុងឯអ្នកនាងមើលទៅអញ្ចឹងនេះគឺខ្ញុំសូមដាក់ឈ្មោះវាថាព្រះស្អីទេបើដាក់ឈ្មោះវាថាព្រះអត់ឈ្មោះចាព្រោះតែឈ្មោះនឹងល្អបំផុតហើយគឺមើលទៅដូចតំណងមែនតើព្រះអត់ឈ្មោះឥឡូវសូមស្វាយបង្គំព្រះអត់ឈ្មោះសាទុកសាទុកហ្នឹងឯងព្រះអត់ឈ្មោះអូខេកុំបកកាយប្រកាន់ខ្ញុំអីព្រោះថាខ្ញុំសូមដាក់ឈ្មោះគាត់ព្រះអត់ឈ្មោះចុះឥឡូវខ្ញុំទៅស៊ីបាយស៊ីអីសិនអូខេអញ្ចឹងវីដេអូយើងប៉ុណ្ណឹងដូចអត់មានអីច្រើនទេអញ្ចឹងអរគុណច្រើនណាស់ចំពោះការតាមដានទស្សនាវីដេអូនេះខំអ្នកគ្នាចូលចិត្តវីដេអូនេះចុះបងអ្នកគ្នាស្រឡាញ់វីដេអូនេះកុំភ្លេច like បើអ្នករាល់គ្នាមិនស្រឡាញ់វីដេអូនេះទេកុំភ្លេច dislike អាចោមរាយនឹងទៅព្រោះថាឥឡូវខ្ញុំមាន hater ខ្លះហើយ hater fuck you hater អញ្ចឹងដូចអ្នកគ្នាដឹងហើយគឺខ្ញុំមាន hater ខ្លះខ្លះហើយ hater ហ្នឹងគឺខ្ញុំអត់ដឹងថាម៉េចទេព្រោះថាគាត់ hate ខ្ញុំអញ្ចឹងខ្ញុំអត់ដឹងធ្វើម៉េចដែរទេព្រោះថាខ្ញុំអត់ដឹងដែរអូខេអញ្ចឹងកុំភ្លេច like ម្នាក់មួយមក bro dude like ម្នាក់មួយមក like subscribe ព្រោះថាយើងចិត្តបាន200 subscriber ហើយអ្នកនាងយើងចិត្តបាន200 subscriber ហើយបើយើងបាន200 subscriber ខ្ញុំនឹង load ហើយមួយទៀតបើយើងបាន200 subscriber ខ្ញុំនឹងធ្វើវីដេអូពិសេសអំពីអ្នកទាំងអស់គ្នាផងចុះអញ្ចឹងខ្ញុំយូស្ទ្រីមមួយបាយសូមអរគុណសូមចុះព្រាបលា bye bye ចុះព្រាបលា